សូមជូនមេត្តាព័ត៌មានឆ្កែជួអាចតាមផ្លូវបណ្ដាលឲ្យសមត្ថកិច្ចចុះឃាត់ខ្លួនភ្លាមៗនៅនឹងកន្លែងជួអាចវែងស្រេងវែងស្រេងចប់ហើយឡើងឡានអស់ហើយអ្នកផ្សាយព័ត៌មាននឹងអស់$10ទេ